ចាំបានឈានចូលមកដល់បាទអាយុយចូលភ្លាមអោភ្លឹមចូលភ្លាមអោភ្លឹមណែចកុងចកុងទៅមកបាទຕົកកែប៉ះជាមួយនឹងក្របីចកុងស្ដាំបាទកណ្ដាចូលមកភ្លាមអោបឲ្យកៃរੂមួយរបស់ធនប៉ុណាអាយុយអាយុយបាទបាទគូនេះកណ្ដាដាច់ស្រេចអើយបាទណែកៃស្ដាំមួយរបស់ធនប៉ុណាចុងកុងស្ដាំបាទបាក់កៃរបស់ពេជ្រសម្បត្តិដល់ជាស្រីបាទជុំគុំវណ្ណាកែងរបស់វណ្ណាជុំគុំវណ្ណាបាទពេញសម្បត្តិបាទជុំគុំបាទកំពុងទៅពេញតបអីអើយបាទបាទចូលបាទមកកែងស្ដាំរបស់បាទពេញសម្បត្តិបាទអាយោចូលមកកែងមិញបាទរបូតប្រថាប់តៃបាទបាទធនវណ្ណារត់ចូលធនវណ្ណារត់ចូលហើយបាទគាត់ជើងក្រៅរបស់ពេញសម្បត្តិបដាយស្ដាំរបស់ពេញសម្បត្តិកែងរបស់ធនវណ្ណាជុំគុំវណ្ណាជុំគុំវណ្ណាជុំគុំវណ្ណាអាយោបាទសូមសំលេងហូមួយបាទកាត់ដៃបាទដៃមួយទៀតតម្រៃ 5K បាទជុំគុំបាទអ្នកទស្សនាគឺឡើងដល់ 200K បាទជុំគុំវណ្ណាជុំគុំវណ្ណាជុំគុំសម្បត្តិបាទចូលអោបជុំគុំវណ្ណាបាទបាទចង់ដាច់ស្រេចទៅត្រូវតែជាជាប្រកួតតាមពីដើមតែកែងរបស់ពីសម្បត្តិបាទសោព្រះរៀមរបស់ធនវណ្ណាអើយបាទជុំគុំវណ្ណាជុំគុំសម្បត្តិបាទនេះកែងរបស់សម្បត្តិចូលអោបកែងបាទជុំគុំរបស់សម្បត្តិបែរមិនកែងរបស់វណ្ណាកែងរបស់សម្បត្តិបាទអាយុយបាទពិតជាល្អមែនតើបាទពិតជាគូដែលបងប្អូនយើងចង់ឃើញបាទកែងស្ដាំរបស់ពីសម្បត្តិកែងរបស់ពីសម្បត្តិបាទតម្រៃ5ការពីសម្បត្តិកំដាប់ដៃបាទណែអាយុយទៅឡើយបាទកែងរបស់ពីសម្បត្តិបាទជុំគុំរបស់ធនវណ្ណាទៅឡើយបាទតម្រៃ5ការបាទកែងរបស់សម្បត្តិបាទកំដាប់ដៃរបស់សម្បត្តិចូលអោបអោបជុំគុំវណ្ណាបាទអោបអោបរកទៀតជុំគុំវណ្ណាជុំគុំវណ្ណាជុំគុំវណ្ណាអោបអោបជាបន្តទៀតលោកអាញាក្តារចាប់បំបែកបាទសូមសំលេងមួយទៀតបងបាទសោះ40វិនាទីអូយបាទកណ្ដាប់ដៃកណ្ដាប់ដៃរបស់សម្បត្តិកែងសម្បត្តិបាទអើបាទបណ្ណាចូលចាប់អបបានសម្បត្តិណាចូលចាប់អបបានទេបាទកែងបាទជុំគុំជុំគុំបណ្ណាចូលចាប់បានហើយជុំគុំសម្បត្តិជុំគុំបណ្ណាជុំគុំសម្បត្តិកែងបណ្ណាបាទអោបអោបឲ្យក៏ជុំគុំម្នាក់មួយបាទជាជាបាទជាជាលុកជាជាលុកខ្ញុំជុំគុំបណ្ណាជុំគុំបណ្ណាបាទអូយបាទមកកែងមកកែងគឺថាជៀបបាទជៀបដូចគ្រុឌអញ្ចឹងចូលហូយគូនឹងដាក់ប្រាក់លៀនអមនៃប្រាក់រង្វាន់គ្រុឌគុនខ្មែរទឹកទី2បាទអរគុណច្រើនបាទទស្សនាជុំតទៀតលោកឆ្វេងបាទពីពេញសម្បត្តិដែលចូលមកពីធនវណ្ណាបាទលោកស្ដាប់លោកឆ្វេងមកពីពេញសម្បត្តិទឹកស្ដាប់ជើងក្រមឯទីសិនចូលចាប់គ្រាមកពីធនវណ្ណាចាក់ជើងស្ដាប់ពីធនវណ្ណាបាត់កែស្ដាប់ពីពេញសម្បត្តិជើងស្ដាប់ពីធនវណ្ណាពីជើងបាទចាក់ជើងស្ដាប់ថែមឆ្វេងមកជើងរុះកែពីក្នុងពីវណ្ណាចាក់ជើងស្ដាប់ពីវណ្ណាសងមកជើងមកវិញពីក្របីព្រៃពេញសម្បត្តិបាទមានតើមានមកបាទលោកគ្រូញ៉ាក្រាជ្រៀសស្គាល់ជឿចិត្តថាធ្វើការច្រើនហើយសម្រាប់ការប្រកួតនេះបាទដើរចូលតិចបាទតម្រៃ5ការឆ្វេងពីពេញសម្បត្តិ5ការស្ដាំពីពេញសម្បត្តិបាត់កែស្ដាំពីពេញសម្បត្តិបុកកណ្ដុរកែឆ្វេងពីធម្មតាបាត់កែស្ដាំអិនធនូបាត់ព្រមពីពេញសម្បត្តិអិនធនូបាត់ព្រមជាប្រទេសពីពេញសម្បត្តិរុះកែក្រុមពីពេញសម្បត្តិបាត់កែស្ដាំពីពេញសម្បត្តិបា
ាបន្តដាក់ចូលពីធនវណ្ណាបាទវណ្ណាកាច់កាច់រឹងចេញពីសម្បត្តិឲ្យទៅបោះជើងជួយពីធនវណ្ណាតម្រេញស្វាយកាស្ដាំពីពេជ្រសម្បត្តិវណ្ណាបោះជើងស្ដាំបាទវិញបោះជើងជួយពីវណ្ណាតម្រេញស្វាយកាស្ដាំពីសម្បត្តិចាក់ជើងស្ដាំពីធនវណ្ណាវិញស្ដាំជួយបន្តទៀតពីពេជ្រសម្បត្តិចាក់ជើងស្ដាំរុះកែងបាទពីបាទកីឡាករបង្គោលខៀវបាទគឺធនវណ្ណាបាទអរគុណច្រើនពុកម៉ែបងប្អូនបាទបងប្អូនទស្សនានៅលើការផ្សាយតនៅលើបាយតាសង្គម Facebook បាទសរុបបាទគឺ 210k បាទចាក់ជង្គង់ស្ដាំពីពេជ្រសម្បត្តិជង្គង់ស្ដាំមកវិញបាទពីធនវណ្ណារិញគៀបាទរុះកែងជួយពីធនវណ្ណាបាត់កែងស្ដាំជាបន្តទៀតពីពេជ្រសម្បត្តិអូបាទញ៉ាញ់ផ្នែកសម្រាប់បងប្អូនអ្នកខែបន្ទាយមិនចេះក៏ដូចជាបងប្អូនទស្សនានៅកែឋានបាទតម្រៃផ្លូវការស្នាមអត់ដល់កូនដៃរមងបញ្ញាស្នាមពីបិសម្បត្តិរុញចេញដល់ចូលចាក់ជង្គង់ជួយពីធនវណ្ណាបាទតម្រៃផ្លូវការស្នាមពីបិសម្បត្តិដល់ចូលដល់ចូលបាទណែឆ្វេងពីបិសម្បត្តិបាទប្រំចង់ចាប់ពីធនវណ្ណាបុកកណ្ដាលកែជួយពីធនវណ្ណាស្នាមមកដៃពីបិសម្បត្តិស្នាមច្រកពងវិញឆ្វេងបន្តពីបិសម្បត្តិបាទសម្បត្តិភៀមតវិញដៃទេបាទតម្រៃចង់ចូលចាប់បុកកណ្ដាលកែជួយពីធនវណ្ណាវិញស្នាមបាទកែស្នាមតម្រៃផ្លូវការពីបិសម្បត្តិចាក់ជង្គង់ស្នាមពីធនវណ្ណាជុំកងស្នាមពីធនវណ្ណាយើងមើលចុះបាទរបៀបនៃការវាយនៅទវិចាក់ជុំកងស្នាមជាបន្តបាទហើយក៏ចាក់ជុំកងស្នាមជាបន្តទៀតសម្រាប់ធនវណ្ណាកាច់មូលដែររុះបានកែងពីកន្លងដើមមកចំពោះពីធនវណ្ណាចាក់ជុំកងស្នាមពីធនវណ្ណាកាច់ដៃកែងស្នាមពីធនវណ្ណាសម្បត្តិចាក់ជុំកងឆ្វេងចាក់ជុំកងស្នាមមកវិញពីបាទធនវណ្ណាបាត់កែងស្នាមពីបិទសម្បត្តិបណ្ដាដល់កណ្ដាលកែងស្នាមមកវិញពីធនវណ្ណាខកកណ្ដាលដូចនេះបាត់បាទបោះជុំកងឆ្វេងពីធនវណ្ណាលើកឆ្វេងមកដៃពីបិទសម្បត្តិតម្រៃខ្វែងការស្ដាំពីបិទសម្បត្តិចាក់ជុំកងឆ្វេងពីធនវណ្ណាបាទវាណែកែងស្នាមកែងស្នាមបាត់លើបាត់ពីបិទសម្បត្តិបុកកែងស្នាមពីបិទសម្បត្តិបុកកែងឆ្វេងមកវិញពីធនវណ្ណាដេញតាមហើយពីធនវណ្ណាដេញតាមហើយក៏ចាក់ជុំកងស្នាមពីធនវណ្ណាបុកកណ្ដាលកែងឆ្វេងពីធនវណ្ណាបាទវាស្នាមពីបិទសម្បត្តិតម្រៃខ្វែងការស្ដាំពីបិទសម្បត្តិតម្រៃខ្វែងការពីបិទសម្បត្តិចាក់ជុំកងស្នាមពីធនវណ្ណាបាត់កែងស្នាមពីបិទសម្បត្តិដេញតាមដេញតាមហើយក៏វាឆ្វេងស្ដាំឆ្វេងពោះទឹកវិញពេជ្រសម្បត្តិបាត់កែងស្នាមហើយក៏ចប់ទឹកទី2អូពេជ្រសម្បត្តិបាទទៅបន្តទៀតបាទមួយដៃស្ដាំរបស់ពេជ្រសម្បត្តិបាទហើយក៏ណែតម្រៃស្វាយផ្ការបស់ពេជ្រសម្បត្តិបាទមួយដៃស្ដាំរបស់ពេជ្រសម្បត្តិបាទលឺកណ្ដាប់ដៃឆ្វេងរបស់ពេជ្រសម្បត្តិតម្រៃស្វាយផ្ការពេជ្រសម្បត្តិបាទធនវណ្ណាជាយាមចូលចាប់ចូលចាប់ក៏ចូលដៃរបស់ពេជ្រសម្បត្តិទៅជាថ្មីបាទនេះបាទចូលកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិវណ្ណាបន្តដល់ចូលចាក់ជង្គង់ស្ដាប់របស់វណ្ណាជង្គង់របស់ធនវណ្ណាជង្គង់វណ្ណាជង្គង់របស់ពេជ្រសម្បត្តិបាទទៅជាបន្តទៀតបាទកែងរបស់ពេជ្រសម្បត្តិកន្លែងនេះបាត់កែងរបស់ពេជ្រសម្បត្តិបាទអូហូយឥឡូវនេះយើងសម្បត្តិតម្រៃស្វែងការពេជ្រសម្បត្តិគាត់ក្រោយពីធនវណ្ណាគាត់ក្រោយពីសម្បត្តិតម្រៃស្វែងការរបស់ពេជ្រសម្បត្តិដល់ចូលគាត់ជួយពីធនវណ្ណាបាទគាត់ជួយបាត់ធនវណ្ណាពួកឯងស្ដាប់ពេជ្រសម្បត្តិពួកឯងស្ដាប់ពេជ្រសម្បត្តិពួកឯងស្ដាប់ពេជ្រសម្បត្តិជុំគុំវណ្ណាជុំគុំវណ្ណាជុំគុំរបស់វណ្ណាពួកឯងស្ដាប់របស់ពេជ្រសម្បត្តិជុំគុំរបស់ធនវណ្ណាកាគ្រាជុំគុំម្នាក់ពីរជុំគុំជុំគុំវណ្ណាជុំគុំពេជ្រសម្បត្តិជុំគុំរបស់ធនវណ្ណាជុំគុំរបស់ធនវណ្ណាជុំគុំរបស់ធនវណ្ណាលោកអញ្ញាកណ្ដាលបុមៃបាទទស្សនាជីវតោគាត់ក្រោយពីធនវណ្ណាមួយដៃស្ដាប់របស់ពេជ្រសម្បត្តិមួយដៃឆ្វេងរបស់ពេជ្រសម្បត្តិជុំគុំរបស់ធនវណ្ណាគាត់ស្ដាប់ពីធនវណ្ណាមួយដៃឆ្វេងរបស់ពេជ្រសម្បត្តិបាទអូយអត់ទេលោកតិចបាទទស្សនាជីវតោជុំគុំរបស់ធនវណ្ណាជុំគុំរបស់ធនវណ្ណាមួយដៃស្ដាប់របស់ពេជ្រសម្បត្តិមួយដៃឆ្វេ
ីបោះសន្តានគាត់ឆ្វេងមួយដៃស្ដាប់ពេញស្បាត់បាទមួយដៃបាទតូនដៃគាត់អាប់របស់សន្តានមួយដៃស្ដាប់ពេញស្បាត់មួយដៃឆ្វេងពេញស្បាត់ជុំជុំរបស់សន្តានជុំជុំរបស់សន្តានជុំជុំរបស់ពេញស្បាត់ដល់រៃបាច់ការពេញស្បាត់អាស្បាត់រួចចេញគ្រាមួយដៃស្ដាប់របស់ពេញស្បាត់មួយដៃឆ្វេងពេញស្បាត់អែមស្ដាប់ចាប់ដៃរបស់ពេញស្បាត់ជុំជុំរបស់សន្តានមួយដៃដាក់របស់ពេញស្បាត់បាទចូលចាប់ចូលចាប់កអ្នកមិនមានលំរៃស្វ័យផ្ការរបស់ពេជ្រសម្បត្តិចំទុករបស់សុនណាគាត់ឆ្វេងមួយដៃឆ្វេងតាមរបស់ពេជ្រសម្បត្តិមួយដៃឆ្វេងពេជ្រសម្បត្តិមួយដៃឆ្វេងពេជ្រសម្បត្តិបណ្ណាដល់ចូលចៃរបស់បណ្ណាមួយដៃឆ្វេងតាមរបស់ពេជ្រសម្បត្តិគាត់ក្រោមពីសុនណាបាទចូលចាប់ចំទុករបស់សុនណាចំទុកម្នាក់មួយចំទុកចំទុករបស់សុនណាចំទុកចំទុកបាទមួយដៃឆ្វេងរបស់ពេជ្រសម្បត្តិមួយដៃស្ដាំរបស់សុនបណ្ណាពេជ្រសម្បត្តិបាទតម្រៃបាច់ការពេជ្រសម្បត្តិបាទចូលកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិចុងចុងរបស់សុនបណ្ណាមួយដៃស្ដាំពេជ្រសម្បត្តិដើរចូលដើរចូលកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិបាទមួយដៃស្ដាំរបស់ពេជ្រសម្បត្តិចុងចុងរបស់សុនបណ្ណាចុងចុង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 បណ្ណាអូយចំជុំច្រើនណាស់បាទរួចគ្រាទៅនឹងសង្វៀនចំជុំរបស់សុនបណ្ណាចំជុំរបស់សុនបណ្ណាចំជុំរបស់ពេជ្រសម្បត្តិចំជុំរបស់សុនបណ្ណាចំជុំសុនបណ្ណាចំជុំពេជ្រសម្បត្តិលោកអាញាកណ្ដាលចោបបែបាទជួយរាប់ចំជុំគ្នាបងប្អូនហើយក៏ជួយរាប់កណ្ដាប់ដៃផងដែរបាទមួយដៃស្ដាំរបស់ពេជ្រសម្បត្តិគាត់ក្រោមពីសុនបណ្ណាមួយដៃស្ដាំពេជ្រសម្បត្តិបានដល់ចូលជាបន្តមួយដៃស្ដាប់ពេជ្រសម្បត្តិចំគុំធនណា 220k បងឲ្យទស្សនានៅលើការផ្សាយផ្ទាល់បាទចាប់ទឹកទី3ចោះហូមឬខៀវបាទយើងទស្សនារូបភាពជាជិតបង្ហាញជូនបងប្អូនយើងបាទជួយរួមកណ្ដាប់ដៃនឹងចង្គង់ទាំងអស់គ្នាបាទកណ្ដាប់ដៃរបស់បាទពេជ្រសម្បត្តិចង្គង់កាត់របស់បាទវណ្ណាចង្គង់កាត់វណ្ណាកណ្ដាប់ដៃរបស់សម្បត្តិបាទកណ្ដាប់មេស្របម្នាក់មកស្ដៀកចង្គង់វណ្ណាហើយក៏ចង្គង់វណ្ណាបាទជាយន្តជុំគង់មួយទៀតលោកគ្រូជ្រាបសភាពចាប់បំបាយបាន3ជុំជាប់គ្នាណែបាទស្នែងក្របីស្ដាំរបស់បាទពេជ្រសម្បត្តិបាទវត្តបាទស្នែងមួយទៀតបាទថែមស្ដាំមួយទៀតរបស់ពេជ្រសម្បត្តិបាទពីរដៃតែចូលមួយដៃបាទពេញជុំគង់របស់បាទវណ្ណាជុំគង់វណ្ណាបាទជុំគង់វណ្ណាអាយយជុំគង់វណ្ណាជុំគង់វណ្ណា5ជុំហើយក៏ជុំគង់មួយទៀតបាទ6ជុំសម្រាប់ការប្រកួតមួយនេះបាទគូនេះបាទក្រៅតែពីពងបន្ទូយ៉ាងលែកលន់ប្រើសិទ្ធិកាសូបាទប្រើសិទ្ធិម៉ាស៊ីនកាត់លេខកម្អួយច្រឡំឥឡូវនេះគឺលទ្ធផលត្រូវថែម2ទឹកទៀតបាទដើម្បីស្វែងរកអ្នកឈ្នះអ្នកចាញ់ពិតប្រាកដបាទតាបន្ថែមទឹកគឺតែ1ទឹកតែប៉ុណ្ណោះបាទអរគុណច្រើនបងវ៉ារ៉ាបងប្អូនយើងមកទស្សនាបាទប្លង់រូបភាពយឺតៗបើការប្រគួត3ទឹកមុននេះបន្តិចសិនបាទជូនតាពុកម៉ែបងប្អូនបាទដែលកំពុងតែផ្ដល់វត្តមានពិសេសមកនៅទីនេះក៏ដូចជាពុកម៉ែបងប្អូនដែលកំពុងតែទស្សនានៅឯឋានបាទចាចូលចាក់ជង្គង់ស្ដាំមកពីបង្គោលខៀវបាទធនវណ្ណាបាទត្រង់នេះបាទលោកអញ្ញាក្រៅបងលោកគ្រូជ្រាសសភាបាទចាប់បំបីដល់ចូលបាទរង្វង់ពេជ្រច័ន្ទស្ដាំពីពេជ្រសម្បត្តិបង្គោលក្រមកដេញតាមពីធនវណ្ណាដែលវាឆ្វេងពូទឹកចូលពេញស្ដាំចូលជាបន្តទៀតបាទពីពេជ្រសម្បត្តិចូលចាក់គ្រាបាទបោះជង្គង់ស្រាំផ្ទះផ្លាចូលឆ្អឹងជំនីបាទពីធនវណ្ណាស្ដាំបាទស្រាលស្រាលបាទនេះចាក់ពីធនវណ្ណា
បាទក៏ចូលចាក់ជង្គង់សុទ្ធំជាបន្តទៀតពីវណ្ណាជង្គង់សុទ្ធំវិធនវណ្ណាមង្គលខៀវជង្គង់សុទ្ធំបាទមានទៅមានមកការដើរចូលទល់ដៃបាទចូលចាក់ជង្គង់ស្នាមពីវណ្ណាជង្គង់សុទ្ធំពីមង្គលខៀវធនវណ្ណាសងមកជង្គង់មកវិញពីក្របីព្រៃពេញសម្បត្តិបាទនេះជង្គង់សុទ្ធំពីពេញសម្បត្តិបាទក៏ជង្គង់ស្ដំពីស្ដេចទុំកែធនវណ្ណាណែបាត់កែស្ដំពីខាងក្នុងមកពីពេញសម្បត្តិបាទក្រាញបាទរុញមួយឲ្យក៏ដើរចូលជាបន្តទៀតរង្វង់បច្ច័នស្នាមបាទសម្រាប់កីឡាករពេញសម្បត្តិបាទវាយមិញមិញនេះតម្រៃធ្វើកែចូលបច្ច័កចំបាទក៏ចាប់មាត់តម្រៃធ្វើកែបច្ច័កទៅបាទសោយពីខាងក្រោមឡតហើយក៏ចូលចាក់ឆ្វេងមកជង្គង់ជួបតពីធនវណ្ណាបាទជង្គង់ស្ដំបណ្ណាចូលបាទចូលកណ្ដាប់ដៃពេញដូចគ្នាបាទសម្រាប់ពេញសម្បត្តិបាទម្នាក់ចូលជង្គង់ម្នាក់ទៀតចូលដៃដើរចូលជាបន្តបាទហើយក៏ចាប់គ្រៀចាក់ជង្គង់បាទបញ្ញាក្រាបាទធ្វើការបំបែកលោកមានឆន្ទានុសិទ្ធលោកមានឆន្ទានុសិទ្ធនៅក្នុងការសម្រេចលទ្ធផលដូច្នេះគូនេះលទ្ធផលបានទៅលើកីឡាករបងកុលក្រហមពេជ្រសម្បត្តិឈ្នះកីឡាករមង្គលភីដោយពិន្ទុ